មុខព្រះបរមរាជវាំងឡើយហ្នឹងគឺមានការសាងសង់សួនថ្មីមួយស្អាតហ្នឹងមានពុទ្ធអង្គឈរផ្ដល់អភ័យទានប្រសាទគ្រប់9ទិសគួរជាទីជ្រះថ្លារបស់ភ្ញៀវជាតិនិងអន្តរជាតិដែលបានអញ្ជើញមកទស្សនាហើយអាចគោរពថ្វាយគុំព្រះអង្គនមស្ការសង្ខេបក្តីបូជាផ្កាភ្ញីគ្រឿងក្រអូបក្តីដោយសេចក្តីគោរពជ្រះថ្លាគួរជាទីសប្បាយរីករាយចិត្តហើយនេះតើសួនថ្មីនេះតើមានឈ្មោះអ្វីដែរនេះនៅខាងនេះគឺមានចម្លាក់ឈ្មោះធំដែលយើងអាចទស្សនាបានយើងទស្សនាទាំងអស់គ្នាគឺសួនច្បារព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីរាជាព្រះស្រីលោកធម្មិករាជព្រះស្រីលោកធម្មិករាជយើងអានខ្មែរលាយភាសាបាលីបាទបើយើងអានភាសាបាលីសុទ្ធណាព្រះស្រីលោកតេហមិករាជគឺស្ដេចដែលមានសេរីស្ដេចដែលមានបុណ្យច្រើនស្ដេចដែលទ្រង់នៅទសពិតរាជធម៌ទាំង10ប្រការគឺព្រះបរមនាមគ្រមងាររបស់ព្រះករុណាព្រះបាទនរោត្តមសីហមុនីដែលជាស្ដេចផែនដីនៃប្រជាណាចក្រកម្ពុជាយើងនេះដើមឈើនេះដូចជាស្ទឹមយកមកដែរដូចក៏មានស្រាប់ទេមើលទៅដូចធម្មជាតិសុទ្ធហ្មងតាក់ទាញបាទ